ជំរាបសួរថ្ងៃនេះក៏នឹងចូលមករៀនទី24 25ហើយរៀនភាសាកូរ៉េដោយខ្លួនឯងហើយការអានត្រូវនឹងអក្ខរាវិរុទ្ធនៃភាសាកូរ៉េចំពោះអ្នកចេះដឹងជាងខ្ញុំនោះសូមបងប្អូនមេត្តាអភ័យទោសទុកជាមុនហើយការរៀននេះគ្រាន់តែរំលឹកពាក្យបន្ថែមទៀតហើយគ្រូដែលបង្ហាត់នោះនៅខាងស្ដុកធំហើយខ្ញុំក៏ចតរវើមើលគោមើលក្របីក៏មិនបានទៅរៀនដោយសារហើយម្ល៉េះហើយក៏បានការសភៅនឹងមើលរំលឹកពាក្យផ្សេងថែមទៀតនឹងមើលតាមតេឡេក្រាមលោកគ្រូថាបន្ថែមទៀតផងដែរបាទឥឡូវចាប់ដើមហើយមេរៀនទី1ទី1ពាក្យទី1បើថា hotel hotel ថាសណ្ឋាគារ hotel សណ្ឋាគារសណ្ឋាគារសណ្ឋាគារ hotel សណ្ឋាគារហើយហាសុកស៊ីបហាសុកជីបហាសុកជីបផ្ទះសំណាក់ហាសុកជីបផ្ទះហាសុកជីបជីបហតាផ្ទះហាសុកហតាសំណាក់ផ្ទះសំណាក់ហាសុកជីបហតាហាសុកជីបផ្ទះសំណាក់គីសុកសាបរិយកម្មករហៅថាបរិយកម្មករខឹកចាំងខឹកចាំងប្រែថាមហោស្រពមហោស្រពខឹកចាំងខឹកចាំងមហោស្រពណាំចាបុរៈបុរៈបុរសៈបុរៈណាំចាបុរៈហូថែសណ្ឋាគារហាសុកជីបផ្ទះសំណាក់ហាសុកជីបផ្ទះសំណាក់គីសុកសាបរិយកម្មករគឹកចាំងមហោស្រពណាំចាបុរៈបាទសូមអរគុណច្រើនបាទពេញចិត្តវីដេអូនេះសូមជួយ follow ផងបាទជួយ share ម្នាក់មួយផងបាទសូមអរគុណ។